Super HSK មួយមេរៀនទី2អញ្ចឹងចង់ដឹងថានៅមេរៀនទី2គឺយើងសិក្សាពីអ្វីខ្លះអញ្ចឹងសូមទៅមើលទាំងអស់គ្នាចំពោះមេរៀនទី2នេះផងដែរគឺមិនសូវខុសគ្នាពីមេរៀនទី1ទេអញ្ចឹងយើងបើកមើលមួយទំព័រហើយយើងនឹងចាប់ផ្ដើមមេរៀនពីទំព័រលេខ8ទៅអញ្ចឹងយើងចូលដល់មេរៀនទី2និយាយពីការសន្ទនាជាមួយនឹងពាក្យថ្មីអញ្ចឹងយើងទៅស្ដាប់ទៅនឹងអត្ថបទដើមសំឡេងដើមទាំងអស់គ្នា第二课，谢谢你。 Lesson 2. Thank you. 课文一， Text 1. 谢谢，不谢， New words. 谢谢，不， អញ្ចឹងយើងមកស្ដាប់នឹងបកប្រែមេរៀនយើងចំពោះការបកប្រែអត្ថបទទី1គឺខ្ញុំសរសេរបកប្រែនៅក្នុងនឹងតែម្ដងអញ្ចឹងយើងស្ដាប់ម្ដងទៀតហើយយើងមើលនៅក្នុងបកប្រែទៅបើសិនជាយើងចង់កត់ចូលសភៅគឺយើងអាចមើលនៅក្នុងនឹងតែម្ដងអញ្ចឹងកុំឲ្យចំណាយពេលវេលាយើងច្រើនតោះអញ្ចឹងយើងទៅស្ដាប់ទាំងអស់គ្នា第二课，谢谢你。 Lesson 2. Thank you. 课文一， Text 1. 谢谢，不谢， New words. 谢谢，不， អញ្ចឹងចំពោះអត្ថបទទី1គឺបានបញ្ចប់ហើយតកតងជាមួយនឹងអត្ថបទទី1ហ្នឹងគឺនិយាយពីអត្ថបទសន្ទនារវាង A និង B អញ្ចឹងតោះយើងចូលទៅដល់សន្ទនាអត្ថបទទី2អញ្ចឹងយើងស្ដាប់នឹងបកប្រែទាំងអស់គ្នា课文二， Text 2. 谢谢你，不客气， New word. 不客气， អញ្ចឹងយើងក្រឡេកមើលពាក្យបកប្រែហើយនឹងអានតាមហើយចំពោះបកប្រែថាម៉េចគឺខ្ញុំសរសេរចូលក្នុងនឹងហើយអញ្ចឹងយើងអាចមើលតែម្ដងទៅពួកអីនៅពេលដែលយើងស្ដាប់ផងយើងមើលបកប្រែផងយើងអាចចាប់បានលឿន课文二， Text 2. 谢谢你，不客气， New word. 不客气， យើងបន្តចូលទៅក្នុងអត្ថបទទី3បន្តទៀតចំពោះអត្ថបទទី3ហ្នឹងក៏ជាលក្ខណៈសន្ទនារវាង A និង B ដូចគ្នាអញ្ចឹងតើយើងចូលទៅស្ដាប់ទាំងអស់គ្នា 课文三， Text 3. 再见，再见， New word. 再见， អញ្ចឹងយើងមកមើលអត្ថបទបកប្រែហើយស្ដាប់ម្ដងទៀតហើយសូមបញ្ជាក់ផងដែរចំពោះការដែលសិក្សានៅក្នុងសៀវភៅនេះគឺទាមទារឲ្យមានសៀវភៅតែម្ដងនៅពេលដែលយើងរៀនមានសៀវភៅយើងនឹងចាប់មេរៀននោះគឺឆាប់បានឆាប់ចេះអញ្ចឹងបើសិនបើអាចគួរតែមានសៀវភៅបើសិនជាបងប្អូនអត់មានសៀវភៅទេតើតែកត់អាសាកត់ហើយអាសាមើលនៅក្នុងវីដេអូទៅបានឆាប់ចេះចំពោះការបកប្រែឬក៏អីផ្សេងខ្ញុំដាក់បកប្រែឲ្យក្នុងនឹងស្រាប់ដើម្បីឲ្យបងប្អូនយកទៅកត់ចូលនៅក្នុងសៀវភៅដោយខ្លួនឯងអញ្ចឹងខ្ញុំអត់បាននិយាយពាក្យបកប្រែទៀតទេអញ្ចឹងបងប្អូនមើលនៅក្នុងនឹងយល់ហើយបើបងប្អូនមានសៀវភៅបងប្អូនសរសេរចូលអញ្ចឹងពេលណាដែលបងប្អូនចង់មើលសៀវភៅគឺមាននៅក្នុងនឹងស្រាប់អញ្ចឹងបងប្អូនងាយស្រួលនៅក្នុងការរៀនថែមទៀតអញ្ចឹងកុំឲ្យខាត់ពេលយើងយូរតែចូលទៅស្ដាប់និងមើលបកប្រែម្ដងទៀត 课文三， Text 3. 再见，再见， New word. 再见。